អាយុកាន់តែច្រើនវ័យកាន់តែចាស់ហើយចាប់ផ្ដើមមានអារម្មណ៍ថាចូលចិត្តភាពសប់ស្ងាត់ខ្លាំងមែនទែនបងប្អូនបើសិនជាអារម្មណ៍មួយចូលចិត្តបែបបរិយាកាសខ្យល់អាកាសបែបនេះគ្រាន់តែឃើញវីដេអូភ្លាមបងប្អូនប្រហែលជានឹកដល់កន្លែងនេះតែម្ដងហើយក៏មានបងប្អូនសំណូមពរជាច្រើនដែលចង់មកលេងគឺខ្ញុំចាំទទួលជានិច្ចបងប្អូនឲ្យតែមកដោយសារតែនិយាយទៅបងប្អូនបរិយាកាសនិងខ្យល់អាកាសនៅកន្លែងផ្ទះមេបឹងគូផ្សំនឹងទេសភាពគឺមានអារម្មណ៍ថាបងប្អូនដែលចូលចិត្តភាពសប់ស្ងាត់នឹងមកម្ដងនឹងស្រស់ស្រាយតែម្ដង បងប្អូនមើលតែទស្សនភាពពីដើមវីដេអូទៅដឹងហើយក៏តិចទៅបណ្ដានឹងស្មានស្ញាមញញឹមជាមួយ fan មេបឹងហើយក៏ជាគាត់ជាអ្នករាប់អានខ្ញុំដែរហើយគាត់ទុំទៅលើកទី1គឺមានស្នាមញញឹមតែម្ដងហើយមិត្តភក្តិខ្ញុំក៏បានទៅលើកទី1ដែរហើយខ្ញុំទៅភ្លាមគឺខ្ញុំមានសាច់គោ1គីឡូថ្ងៃនេះគឺរៀងប្លែកបន្តិចហើយនឹងមានតិចតិចខ្លះអញ្ចឹងទៅហើយខ្ញុំទៅដល់ភ្លាមគឺខ្ញុំចាប់ផ្ដើមហាន់សាច់បងប្អូនហាន់សាច់ហាន់អីចឹងទៅយើងចាប់ផ្ដើម ជួយគ្នាម្នាក់ម្ដាយមួយជើងអញ្ចឹងទៅឲ្យមេបឹងក៏ធ្វើភ្លាអញ្ចឹងទៅហើយខ្ញុំទៅលាងសាច់លាងអីទៅហើយបងប្អូនមើលទេសភាពទៅនិយាយពីថាអូនិយាយពីថានឹកដល់ពេលហ្នឹងទៀតហើយនេះដោយសារតែថ្ងៃហ្នឹងគឺទៅលក្ខណៈជាមួយមិត្តភ័ក្តិផងទៅជាមួយមិត្តបងប្អូនផងហើយគប់សំជាងជាមួយក្មួយផងឲ្យមានគុណភាពហ្នឹងតែម្ដងហើយបានទៅលេងហើយទេសភាពនិយាយពីថាបងប្អូនអីបើសិនជាតិចទៀតចូលប្រហែលកន្លះខែទៀតខ្ញុំគិតថាទេសភាពបែបនេះ គឺឡើងខ្ជិវបៃតងខ្ចីតែម្ដងបងប្អូនហើយសម្រាប់បងប្អូនដែលមកលេងខ្ញុំគិតថានឹងមានអារម្មណ៍ស្រស់ស្រាយបែបលក្ខណៈស្រុកស្រែចឹងទៅហើយគប់ផ្សំថានឹងធ្វើម្ហូបបែបលក្ខណៈប្លែកប្លែកមិនថាត្រីមិនថាអន្ទង់ឬក៏មិនថាអង្កែបឬក៏កដោទេបងប្អូនម្ហូបពិសេសសម្រាប់ខែនេះគឺបានកដោអាំងលក្ខណៈអូយស្រក់ខ្លាញ់មកឈីវឈីវចឹងទៀតហើយទៅនេះគឺមេបឹងគាត់មានខ្យងតែម្ដងនិយាយទៅបងប្អូនបើសិនជាមកខ្យងគឺយើងមាន ហើយបើសិនជាបងប្អូនមកប្រាប់មុនហើយនឹងយើងមានកដោទៀតហើយបងប្អូននៅបើថាបរិយាកាសបងប្អូនគ្រាន់តែឃើញធ្លាក់ខ្យល់មកបើសិនជាបងប្អូនបានមកបងប្អូនមានអារម្មណ៍មិនដែរហើយបើសិនជាបងប្អូនចង់មកកុំភ្លេច comment នៅខាងក្រោមនឹងផងហើយមេបឹងគឺគាត់តែងតែបញ្ចេញស្នាដៃរបូតហើយបើសិនជាបងប្អូនចង់មកសាកស្នាដៃមេបឹងក៏អាចមកសាកបានដែរហើយបងប្អូនខ្ញុំនិយាយថាខ្ញុំនៅតែនិយាយដែរតែថាខ្ញុំគិតថាទេសភាពក្រោយខ្ទមមេបឹងខ្ញុំគិតថាស្អាតខ្លាំងមែនទែន ហើយនិយាយទៅបងប្អូនដែលគាត់មកលេងគឺគាត់មានទឹកមុខស្ញាមញញឹមតែម្ដងហើយស្រស់ស្រាយតែម្ដង និយាយទៅបងប្អូនវីដេអូនីមួយៗបងប្អូនតែងតែធ្វើតាក់ទងអំពីធម្មជាតិអំពីទេសភាពបែបស្រុកស្រែអំពីការច្នៃម្ហូបឬក៏រកម្ហូបបែបជនបទគឺការស្រឡាញ់របស់បងប្អូនតាំងពីដើមមកហើយតាំងពីបងប្អូនចាប់ធ្វើ page មកប្រហែលរយៈពេលប្រហែលជាអាចនឹង2ឆ្នាំជាងហើយប៉ុន្តែបងប្អូនមិនទាន់បានលទ្ធផលអីទេ ប៉ុន្តែបងប្អូននឹងព្យាយាមបន្តទៀតដោយសារតែមានបងប្អូនគ្រប់ត្រូលជាច្រើននិងស្រឡាញ់ចូលចិត្តអីចឹងទៅហើយប្រពន្ធមេបឹងក៏គាត់ចាប់ផ្ដើមបុកល្ហុងឲ្យដែរគឺបងប្អូនគាត់តែទិញគ្រឿងមកគឺគាត់ទិញតែគ្រឿងផ្សំឲ្យអស់មកគឺគាត់បញ្ចេញស្នាដៃឲ្យតែម្ដងនេះហើយគឺជាប្រពន្ធមេបឹងបងប្អូនគាត់ធ្វើបុកល្ហុងឲ្យឡើងមួយមួយចានដៃធំតែម្ដងហើយតួខាន់ក៏ចាប់ផ្ដើមអាំងសាច់ចឹងទៅបងប្អូនមើលថ្ងៃលិចពីក្រោយអូនិយាយពីថា ធ្លាក់ខ្យល់ល្វិចល្វិចមកអង្គុយនិយាយគ្នាលេងដាក់ជាជាអីតិចតិចតិចទៀតអូយកប់ស្រីតែម្ដងបងប្អូនហើយបងប្អូនដែលបានទៅលេងកុំភ្លេច comment នៅក្នុងនេះផងតើបងប្អូនដែលធ្លាប់ទៅលេងណាមានអារម្មណ៍ថាស្រស់ស្រាយបែបណាហើយបងប្អូនទស្សនភាពបែបនេះការអង្គុយនិយាយគ្នាលេងការអាំងសាច់ហូបសាច់ឬក៏ហូបអ្វីផ្សេងផ្សេងបែបសុកស្រែហូបបុកល្ហុងឬក៏យើងហូបខ្យងខ្ញុំគិតថា ឆ្ងាញ់ខ្លាំងមែនទែនបងប្អូននិយាយទៅពីមួយម៉ាត់ទៅមួយម៉ាត់ពីមួយម៉ាត់ទៅមួយម៉ាត់គឺអេមបានជាជាអីទៀតដោយសារតែថ្ងៃនេះគឺបងប្អូនគាត់មកលេងទៅគាត់បានទិញជាជាផ្ញើមេបឹងឲ្យតិចតួចចឹងទៅបងប្អូនម្នាក់មួយម៉ាត់ពីរម៉ាត់អីចឹងទៅហើយនិយាយទៅមេបឹងថ្ងៃនេះគឺគាត់អត់បានបញ្ចេញនៅថាមុខហូបឲ្យរៀងតំណងអីតិចទេដោយសារតែមានបងប្អូនគាត់មកចឹងរៀងល្ងាចដែរចឹងទៅក៏យើងចាប់ផ្ដើមធ្វើឲ្យហូបយកតែម្ដងហើយបង្ហាញពីកន្លែងដែលអង្គុយហូបតែម្ដងគឺថាអាមានចាប់ផ្ដើមដាក់ជាមួយឆ្ងាញ់ប៉ុណ្ណាបងប្អូនមកស្ដាប់អាមានបន្តិច ងាញ់អត់ ហ្នឹងហើយកោ ពីចកេះអស់អញកេះដែរតែកេះផងបិទផងលព្រាផង ហើយប្អូនដែលបានមកលេងគឺថ្ងៃនេះមកគឺរៀងអៀនកាមេរ៉ាបន្តិចដោយសារគាត់ថាគាត់អត់សូវបានចេញមុខតាមកាមេរ៉ាទេបង អញ្ចឹងទៅគាត់ថារៀងអួទេបងឲ្យហូបទៅនិយាយទៅបងប្អូនគាត់ហូបតែរហូតដែរទេហើយចាំមើលគាត់ comment នៅខាងក្នុងហ្នឹងមើល តើម្ហូបថ្ងៃហ្នឹងមានរសជាតិយ៉ាងណាដែរមិនថាបុកល្ហុងមិនថាសាច់ប្រឡាក់មិនថាខ្យងមិនថាអីទេបងប្អូនប៉ុន្តែថ្ងៃហ្នឹងគឺខ្ញុំអត់បានអាំងកដោឲ្យគាត់ទេដោយសារតែនិយាយទៅពួកខ្ញុំទៅគឺទៅភ្លាមភ្លាមតែម្ដងណាត់គ្នាភ្លាមគឺទៅគ្នាភ្លាមតែម្ដងនិយាយទៅបងប្អូនការរាប់អានការស្រឡាញ់កុំពេលខ្លះកុំមើលឃើញទឹកប្រាក់កុំមើលឃើញទឹកលុយកុំមើលឃើញផលប្រយោជន៍ខ្លាំងពេកពេលខ្លះមនុស្សយើងដែលស្លាប់ទៅគឺមិនអាចយកអីទៅបានទេសត្រឹមអំពើល្អឲ្យគ្នាទៅវិញទៅមកគឺល្អខ្លាំងពេកហើយបងប្អូនហើយសម្រាប់ខ្ញុំគឺបងប្អូនដែលមកគឺខ្ញុំទទួលដោយភាពរីករាយតែម្ដងហើយបងប្អូនអរគុណច្រើនបើសិនជាបងប្អូនចង់មកអាចមកលេងបានអរគុណធំធំហើយជូនបងប្អូនសំណាងល្អទាំងអស់គ្នា។